អេសួស្តីអ្នកនរទាំងគ្នាថ្ងៃនេះខ្ញុំធ្វើវីដេអូមួយទាក់ទងនឹងការទាញសំឡេងចេញពីក្នុងកម្មវិធី Camtasia Studio 9ឬក៏ Camtasia Studio 2019ដើម្បីយកទៅយើង edit នៅក្នុងកម្មវិធីផ្សេងទៀតបានឧទាហរណ៍ដូចជាកម្មវិធី Adobe Audition ឬក៏ Adobe Premiere Pro ឬក៏កម្មវិធី Audacity ហើយកម្មវិធី Audacity គឺកម្មវិធី Open Source ដែលខ្ញុំចូលចិត្តប្រើជាងគេអញ្ចឹងមុនចាប់ដើមសូមកុំភ្លេច subscribe ជាមួយនឹង channel Electrotech ទាំងអស់គ្នាបាទដើម្បីបានវីដេអូថ្មីៗបន្តទៀតសូមអរគុណសូមតាមដានទាំងអស់គ្នាដើម្បីទាញយកសំឡេងពីនៅក្នុងវីដេអូនៅលើកម្មវិធី Camtasia Studio ទៅទៀតថាវីដេអូនេះគឺខ្ញុំថតនៅលើកម្មវិធី Camtasia Studio អញ្ចឹងហើយសំឡេងវាដាច់ចេញពីវីដេអូដែលឡាយប្រសិនបើវីដេអូដែលយើងទាញចេញពីកាមេរ៉ាឬក៏ពីទូរស័ព្ទនៅពេលដែលយើងទាញចូលមកអញ្ចឹងគឺសំឡេងហើយនឹងវីដេអូវាស្ថិតក្នុង track តែមួយអញ្ចឹងយើងដើម្បីយកសំឡេងយកទៅ edit យើងចុចស្ដាំលើវីដេអូឬចុចស្ដាំលើ track ហ្នឹងហើយយើងយកពាក្យថា separate audio and video ពេលនេះគឺយើងមានពីរ track ដាច់ពីគ្នាបន្ទាប់ពីយើងបានបំបែកសំឡេងចេញទៅ track ផ្សេងពីវីដេអូហើយយើងចុចលើ share menu នេះហើយយើងយកពាក្យថា export audio only តោះមកយើងជ្រើសរើសកន្លែងទុកដែលយើងចង់ save ឧទាហរណ៍ខ្ញុំទុកនៅលើ music ហើយយើងដាក់ឈ្មោះវាចំណែក save as file នេះខ្ញុំយកជាប្រភេទសំឡេង wave ជាធម្មតាសំឡេង wave វាធំជាង mp3 ប៉ុន្តែវាគុណភាពសំឡេងវាក្រាន់បើជាង mp3 បាទអញ្ចឹងខ្ញុំជួយ wave ហើយខ្ញុំចុច save បន្ទាប់ពីយើងចប់ហើយយើងអាចយកទៅ edit ក្នុងកម្មវិធីណាផ្សេងឧទាហរណ៍កម្មវិធី Audacity កម្មវិធី Audacity យើងអាចចុចលើ new ហើយយើងចុចលើ file យក import audio តមកទៀតយើងចូលទៅកន្លែងដែលយើងបាន save ឧទាហរណ៍ខ្ញុំទុកនៅក្នុង music ហើយយើងមានពីរជម្រើសគឺ make a copy file before editing អានេះមានថាបើសិនជាយើងយកជម្រើសនេះវានឹងបង្កើត file មួយទៀតដាច់ដោយឡែកពី file ដើមអញ្ចឹងបើយើងកែទៅមានបញ្ហាវាអត់ប៉ះពាល់ដល់ file ដើមទេចំណែកយើងយក read the file directly from original faster មានថាយើងទាញយក file ហ្នឹងចេញពី file ដើមយកមក edit តែម្ដងវាលឿនជាងប៉ុន្តែបើសិនជាយើងកែហើយវាអាច save ហើយជាដើមវាអាចធ្វើឲ្យខូចសំឡេងដើមតែអត់បញ្ហាព្រោះអានេះសំឡេងយើងទាញចេញពីកម្មវិធី Camtasia Studio អញ្ចឹងយើងយកជំរឹងតែម្ដងចុច OK នៅពេលនេះយើងអាចធ្វើការកែគុណសំឡេងដូចជាអាចលុបនេះហើយកាត់បន្ថយសំឡេងខ្យល់ឬក៏បន្ថែមតម្លើងសំឡេងអីបានដោយសេរីបាទចំពោះវីដេអូតាក់ទងនឹងការប្រើប្រាស់កម្មវិធីនេះខ្ញុំនឹងព្យាយាមធ្វើវីដេអូក្រោយៗទៀតសម្រាប់អ្នកទាំងអស់គ្នាដែលចង់ចេះប្រើកម្មវិធីនេះបាទឥឡូវសូមអរគុណចំពោះការតាមដានវីដេអូនេះហើយសូមជម្រាបលាបាទសុខសប្បាយទាំងអស់គ្នា